ស្រីម្នាក់នេះមានឈ្មោះថាជូលីអាណាគាត់ជាក្មេងស្រីម្នាក់ដែលចូលចិត្តតុបតែងខ្លួនបែបប្រណីតប្រណីតហើយគាត់ជាក្មេងម្នាក់ដែលមានភាពជឿជាក់លើខ្លួនឯងខ្លាំងមែនទែនហ្មងថែមទាំងជាក្មេងដែលមានចិត្តល្អចូលចិត្តបង្កើតភាពរីករាយសម្រាប់ខ្លួនឯងនិងអ្នកជុំវិញខ្លួនប៉ុន្តែខ្ញុំជឿថាបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានដឹងរឿងគាត់ហើយបងប្អូនទាំងអស់គ្នាប្រកបជាអាណិតខ្លោចចិត្តចំពោះគាត់ជាមិនខាននេះក៏ជារឿងមួយដែលបានបង្រៀនយើងពីជីវិតរស់នៅផងដែរជូលីអាណាមានអាយុ4ឆ្នាំពេលដែលគាត់កាត់មកគឺគាត់ប្រក្តីធម្មតាឯងគាត់គឺជាក្មេងម្នាក់ដែលឆ្លាតស្អាតនិងគួរឲ្យស្រឡាញ់ថែមទៀតផងហើយគាត់ចូលចិត្តតុបតែងខ្លួនបែបប្រណីតវាថាគាត់ចូលចិត្តស្លៀកពាក់បែប Snow White ឬក៏ឲ្យតែប្រណីតគឺគាត់ចូលចិត្តហ្មងគាត់គឺជាកូនក្មេងឯងតែគាត់តែងតែលើកទឹកចិត្តនិងជំរុញទឹកចិត្តដល់មនុស្សជុំវិញខ្លួនគាត់ទៀតផងគួរឲ្យសោកស្ដាយនៅពេលដែលគាត់មានអាយុ2ឆ្នាំដុកទ័របានរកឃើញថាគាត់មានជំងឺម្យ៉ាងដែលព្យាបាលមិនជាជំងឺនឹងមានឈ្មោះថា Sarcomarito ដែលគេហៅកាត់ថា CMT ដែលជាភាសាខ្មែរខ្ញុំមិនដឹងថាគេហៅថាម៉េចទេតែដោយរូបភាពខាងលើដែលខ្ញុំបង្ហាញអ្នកគ្នាបានឃើញអញ្ចឹងណាជំងឺនឹងគឺវាបែបហ្នឹងតែគាត់ចូលដល់អាយុ4ឆ្នាំដៃជើងរបស់គាត់ចាប់ផ្ដើមអត់មានកម្លាំងទេហើយកម្រើកអត់សូវបានដូចមុនទេមិនធំតែប៉ុណ្្នឹងទេអ្វីដែលកាន់តែធ្ងន់ជាងនឹងទៅទៀតនោះគឺគាត់មិនអាចទំពីអាហារឬក៏លេបអាហារបានដោយខ្លួនឯងនោះទេអញ្ចឹងគាត់ត្រូវជ្រើសរើសប្រើបំពង់មួយដោតជាប់នៅច្រមុះរបស់គាត់ហ្នឹងណាដើម្បីបាញ់បញ្ចូលអាហារឬក៏ទឹកផ្សេងៗទៅកាន់គាត់អូយបងប្អូនទាំងអស់គ្នាវាពិតជាណាធំខ្លាំងមែនតើហ្មងហេតុអីក៏វាកាត់ឡើងទៅលើក្មេងដែលមិនទាន់ដឹងអីម្នាក់អានេះសម្រាប់ខ្ញុំមែនតែគ្នាគាត់ញ៉ាំអាហារតាមចំណងដែលដាក់អំពុងអញ្ចឹងគាត់តែខ្ញុំឃើញគឺខ្ញុំដឹងតែវេទនាហ្មងចោះទម្រាំគាត់ផ្ទាល់ទៀតថាគាត់ពិបាកប៉ុណ្ណាទៅព្រោះខ្ញុំធ្លាប់ឆ្លងកាត់អារម្មណ៍នឹងផ្ទាល់អ្នកផ្ទះខ្ញុំផ្ទាល់តែម្ដងជាពិសេសយាយរបស់ខ្ញុំដែលគាត់ប្រហែលថាគាត់ពិបាកខ្លាំងមែនតើនៅពេលដែលគាត់ញ៉ាំអីអត់បានហើយបាញ់អាហារចូលតាមចំណងរបស់គាត់ហ្នឹងទម្រាំតែគាត់ជាកូនក្មេងថាតើគាត់ពិបាកយ៉ាងណាទៅហើយក្មេងក្នុងវ័យដូចគាត់នេះគាត់តែជាវ័យដែលពេញលេងសប្បាយមិនមែនជាវ័យដែលដេកលើគ្រែពេទ្យចឹងទេថ្ងៃមួយជំងឺគាត់ក៏បានធ្វើទុករហូតដល់គាត់មិនអាចដកដង្ហើមបានណាអញ្ចឹងពេទ្យក៏សម្រេចចាត់បញ្ជូនគាត់ទៅលាងសម្អាតស្លេស្មដែលនៅជាប់ក្នុងសួតរបស់គាត់ដើម្បីឲ្យគាត់មានជីវិតរស់នៅបន្តទៀតអូនអ្នកគ្នាអស់ពីមួយចូលមួយមិនដឹងថាគាត់វេទនាខ្លាំងកម្រិតណានិយាយត្រង់ហើយម៉ាក់ប៉ាគាត់បាននិយាយថាទោះបីជាជំងឺគាត់ធ្វើទុកឲ្យគាត់មានការឈឺចុកចាប់ខ្លាំងយ៉ាងណាក៏ដោយក៏គាត់នៅតែមានស្នាមញញឹមជានិច្ចព្រោះគាត់អត់ចង់ឃើញម៉ាក់ប៉ារបស់គាត់ពិបាកចិត្តទេតែផ្ទុយទៅវិញណាម៉ាក់ប៉ារបស់គាត់អត់អាចទប់ទៅភ្នែកបានទេដែលឃើញកូនខ្លួនឯងពិបាកវេទនាអញ្ចឹងទាំងអស់គ្នាកុំថាឡើយតែម៉ាក់ប៉ាគាត់ណាសូម្បីតែខ្ញុំមើលឃើញរូបភាពគាត់ដែលអត់ទាន់បានសម្រាយក៏ខ្ញុំអាណិតគាត់ចង់ហូរទៅភ្នែកហ្មងនិយាយតាមត្រង់ហ្មងហើយមិនយូរប៉ុន្មានជំងឺរបស់ជូលីអាណាកាន់តែវិវត្តជាអាក្រក់ខ្លាំងឡើងខ្លាំងឡើងគាត់ចាប់ផ្ដើមខ្សោយខ្លាំងមែនតើហ្មងរហូតដល់ថ្នាក់ធ្វើឲ្យគាត់ក្តៅខ្លួនកធ្យៈបកាត់បកាច់ដូចវីដេអូខាងលើដែលអ្នកគេបានឃើញអញ្ចឹងហើយមិនធ្វើតែប៉ុណ្្នឹងឯងគាត់បានឆ្លងមេរោគផ្សេងផ្សេងទៀតអូយអ្នកទាំងអស់គ្នាខ្ញុំខ្លោចចិត្តខ្លាំងមែនតើហ្មងហើយអ្វីដែលខ្លាំងជាងនឹងទៅទៀតគឺធ្វើទុកឲ្យគាត់ឈឺជុកចាប់ពេញខ្លួនជារៀងរាល់ថ្ងៃហើយម៉ាក់ប៉ារបស់គាត់អត់អាចបន្តមើលកូនខ្លួនឯងដេកបកាច់ឈឺជុកចាប់លើគ្រែពេទ្យនឹងតទៀតទេម៉ាក់គាត់ក៏បានធ្វើការតេស្តសាកល្បងសួរគាត់ម៉ាក់គាត់ក៏សួរគាត់ថាជូលីណាបើសិនជាកូនឈឺម្ដងទៀតតើកូននឹងទៅមន្ទីរពេទ្យឬក៏កូននៅផ្ទះគាត់ក៏បានតបម៉ាក់គាត់ថាគាត់អត់ចង់ទៅពេទ្យទេបើសិនជាគាត់ឈឺម្ដងទៀតគាត់សុខចិត្តនៅផ្ទះហើយម៉ាក់គាត់ក៏បានបន្តសួរទៀតថាទោះបីជាកូនដឹងថាខ្លួនឯងត្រូវស្លាប់ក៏ដោយក៏កូននៅតែនៅផ្ទះដែរមែនអត់ហើយគាត់ក៏បានឆ្លើយថាចាំម៉ាក់ខ្ញុំចង់នៅផ្ទះជាច្រើនជាងនៅមន្ទីរពេទ្យបន្ទាប់ពីលើបែបនឹងហើយម៉ាក់ប៉ារបស់គាត់ក៏ដូចដូចខ្លោចចិត្តខ្លាំងមែនទែនក៏បានសម្រេចចិត្តបញ្ចប់ជីវិតរបស់គាត់នៅអាយុ4ឆ្នាំឥឡូវសួរមើលថាតើមានឪពុកម្ដាយណាអាចទ្រាំមើលខ្លួនឯងបែបនឹងរាល់ថ្ងៃទៅរួចទាំងដែលខ្លួនគាត់ជាកូនណាស្ម័គ្រចិត្តស្លាប់នៅផ្ទះអត់ចង់មកដេកវេទនានៅក្នុងមន្ទីរពេទ្យចឹងទេព្រោះទាំងវេទនាអ្នកទាំងអស់គ្នាឈឺជុកចាប់រៀងរាល់ថ្ងៃអ្នកណាអាចទ្រាំបានកុំថាឡើយគាត់ជាម៉ាក់ប៉ាខ្ញុំជាអ្នកក្រៅខ្ញុំមកជាមនុស្សដែលស្រឡាញ់ក្មេងខ្ញុំឃើញប៉ុណ្ណឹងខ្ញុំខ្លោចចិត្តខ្លាំងម៉ាក់គាត់បានបន្តទៀតថាមុនពេលដែលគាត់ស្លាប់គាត់បានប្រើជីវិតចុងក្រោយរបស់គាត់មានន័យខ្លាំងមែនទែនគាត់បានប្រើវាយ៉ាងស្រស់ថ្លាហ្មងព្រោះគាត់បានចាយពេលវេលាចុងក្រោយដែលគាត់បានរស់នៅរយៈពេលមួយថ្ងៃហ្នឹងទៅនៅចិត្តបងប្រុសគាត់និយាយលេងមួយបងប្រុសគាត់
តាមអ្វីដែលគាត់អាចព្យាយាមទៅបានណាហើយគាត់បានលាបកញ្ចក់លាបឈុតដែលគាត់ចូលចិត្តបានជ្រៀងលេងមួយបងប្រុសគាត់ហើយគាត់ព្យាយាមគូកនូធ្វើបាច់មើលថារបស់ដែលគាត់ស្រឡាញ់គាត់ព្យាយាមធ្វើទាំងដែកដៃរបស់គាត់មានកម្លាំងអត់សឹងថាអត់អាចកម្រើកបានណាមិនធ្វើតែប៉ុណ្្នឹងឯងម៉ាក់ប៉ារបស់គាត់បានបំពេញក្តីសម័យរបស់គាត់នាំគាត់ដើរចូលសាលារៀនដើម្បីឲ្យគាត់ស្គាល់ពីការរៀនសូត្រកុំឲ្យថាគាត់កើតមកអត់ទាន់បានស្គាល់ថាអ្វីជាសាលាផងគាត់ក៏ទៅវិញបាត់អញ្ចឹងតែប៉ុណ្្នឹងគឺគាត់អស់ចិត្តហ្មងទោះពីគាត់បានធ្វើរឿងរ៉ាវទាំងអស់នឹងហើយគាត់ក៏បានលាចាក់លោកបាត់ទៅអ្នកទាំងអស់គ្នាក្នុងរឿងហ្នឹងជូលៀនណាជាក្មេងស្រីម្នាក់ដែលមានអាយុ4ឆ្នាំឯងគឺគាត់បានបរៀនយើងច្រើនខ្លាំងមែនតើពីជីវិតរស់នៅជីវិតដែលគាត់ឆ្លងកាត់វាពិបាកខ្លាំងប៉ុណ្្នឹងឯងតែគាត់នៅតែអាចឆ្លងកាត់បានដោយភាពញញឹមចុះយថាគាត់អត់មានបាក់ទឹកចិត្តអត់មានពិបាកចិត្តអត់មានដេកយំមានតែលួងអ្នកជុំវិញខ្លួនគាត់និងជំរុញអ្នកជុំវិញខ្លួនគាត់ដើម្បីកុំឲ្យគេយំដោយសារគាត់ជូលៀនណាក៏គាត់បាននិយាយថាជីវិតមិនថាវាខ្មៅខ្លាំងកម្រិតណាឯងនៅតែមានពន្លឺនៅក្នុងនឹងដែលយើងជាអ្នកផ្ដល់ឲ្យវាដោយខ្លួនឯងផ្ទាល់យើងជាអ្នកបង្កើតពន្លឺនឹងចេញមកដោយខ្លួនឯងផ្ទាល់ដោយគាត់អញ្ចឹងឈឺមកចុកចាប់មិនវត្តនីមិនក៏គាត់នៅតែញញឹមដើរឆ្លងកាត់វាដែរបន្ទាប់ពីអ្នកទាំងអស់គ្នាបានមើលវីដេអូនេះហើយអ្នកទាំងអស់គ្នាមានអារម្មណ៍យ៉ាងណាដែរចូលទៅ comment ខាងក្រោមទាំងអស់គ្នា